ូមជូនរឿងកំឡុងទីអ្នកចង់បានប្រពន្ធគេមានរឿងមួយដំណើរថាមានបរិយាអ្នកមានប្រពន្ធល្អទើបតែរៀបការថ្មីថ្មីបណ្ដាលគ្នាទៅសួរញាតិមានកំឡុងទីអ្នកបានឃើញក៏ស្រឡាញ់ចង់បានវាគិតថាយើងធ្វើដូចនេះបានឯងចៅម្នាក់ឆ្លើយថាងាយទេឯងគិតទៅរកចៃរទេះគោកបោកប៉ុន្តែឯងមិនស្គាល់អញបើអញសួរឯងឯងកុំក្រាប់ថារទេះជួឯងប្រាប់ថាចន្ទោថានឹមទៅវិញទើបកំឡុងម្នាក់ទៅចៃរទេះគេមកបោកឲ្យជួបនឹងបរោះរំដៅប្រពន្ធនោះដើមដល់ក៏កំឡុងម្នាក់ទៀតនោះសួរថាណែអ្នកអញ្ជើញមកឈប់និយាយគ្នាលេងតិចសិនបរោះការប្រពន្ធថ្មីក៏ចូលទៅអង្គុយលេងលុះកំឡុងម្នាក់បរទេសមកដល់វាធ្វើជាសួរថានេះហៅអ្វីអ្នកបរោះដែលប្រពន្ធឆ្លើយប្រាប់ថាគេហៅតែមែនឬអ្នកបរោះថាមែនបើមែនអ្នកមានជំនាន់ខ្ញុំទេបរោះនោះសួរថានេះឯងមានទ្រព្យអ្វីមកលយើងកំឡុងថាបើខ្ញុំចាញ់ខ្ញុំនៅជាខ្ញុំអ្នកបើខ្ញុំឈ្នះសុំតែប្រពន្ធអ្នកទេប្រុសនោះគិតថាប្រកាសជាគេហៅតែមែនខ្លាចអីក៏ព្រមនាំនឹងគេទៅទើបកំឡុងឈរជួទៅអ្នកបតេចង្អល់ទៅសួរទៅចន្ទោកំឡុងអ្នកបតេប្រាប់ថានេះគេហៅចន្ទោជំអល់សួរទៅនឹមថានេះគេហៅនឹមនេះគេហៅទូនេះគេហៅត្រីនេះគេហៅប្រែកនេះគេហៅកង់នេះគេហៅខ្នងកង់នេះគេហៅស្រពោដល់ឆ្លើយរៀបសពគ្រប់កំឡោះនោះសួរទៅប្រុសជីផ្ទៃថាឥឡូវគេមិនហៅតែទេបើដូច្នេះតើអ្នកឯងព្រមចាញ់ហើយឲ្យប្រពន្ធមកយើងឬដូចម្លេចប្រុសជីប្តីនឹងមិនប្រោដល់បកែកទៅមិនឈ្នះគេគេដណ្ដើមយកប្រពន្ធទៅបានប្រុសនោះនឹងសុខចិត្តទុកនឹងចៅក្រមចៅក្រមឲ្យទៅកោះហៅចៅទាំងពីរមកជំនុំកំឡោះទាំងពីរនេះវាសោកចៅក្រមចៅក្រមកាត់ក្តីថាត្រូវចាញ់គេហើយត្រូវឲ្យប្រពន្ធទៅគេហើយបរោះនោះខឹងណាស់ស្បិតគេយកប្រពន្ធទៅបានដើរផងយំផងដើរបន្តិចទៅប្រទេសពីទីសាយពីទីសាយថាថ្មីបានជាយំបងបរោះនោះប្រាប់តាមដំណើរសពគ្រប់ពីទីសាយថាបើដូច្នេះបងឯងមិនភ័យរូបរូបជែកឲ្យយើងពីសិនយើងជួយជំនុំឲ្យបានប្រពន្ធមកវិញប្រុសនោះអនខំទៅរកជែកឲ្យសុភីទីសាយស៊ីសុភីទីសាយជីជែករួចហើយដើរទៅជាមួយប្រុសទៅដល់សួរចៅក្រមថាលោកកាត់កាត់ដីគេនោះតើអត់លេចខ្លះចៅក្រមឆ្លើយប្រាប់តាមដំណើរទៅសុភីទីសាយថាលោកកាត់កាត់ដីមិនទាន់អស់ទេបើដូច្នេះខ្ញុំចូលកាត់កាត់ដីនេះផងហើយសុំចិត្តទាំងទីខាងសុភីទីសាយគឺកំឡោះដែលយកប្រពន្ធគេមកមកថាអ្នកទាំងពីរនាក់កើតដល់គ្នាថាដាក់អ្វីប្រុសនោះឆ្លើយថាដាក់ប្រពន្ធសុភីទាំងតៃសួរទៅកំឡុងនោះថាត្រង់ណាហៅប្រពន្ធបើអ្នករកឃើញយកទៅចាប់បើរករកឃើញទេឲ្យប្រពន្ធទៅគេវិញទៅកំឡុងនោះចាប់ត្រង់ដៃសុភីទាំងតៃប្រាប់ថានេះគេហៅថាដៃទេវាចាប់ចំជើងសុភីទាំងតៃថានេះគេហៅថាជើងទេវាចាប់ត្រង់នេះក៏ហៅថាមិនមែនត្រង់នោះក៏ថាមិនមែនហើយប្រាប់ថារួមទាំងអស់គ្នាទៅទើបហៅប្រពន្ធឯរទេះដូចគ្នាគឺគេហៅចន្ទោនឹមទូកត្រីប្រែកធ្នង់ត្រពោរួមទាំងអស់នេះទើបហៅថាតេះបើដូច្នេះឯងយកប្រពន្ធគេមិនបានទេឲ្យមកគេវិញសុភីទ្រីតាឲ្យកំឡោះនោះយកប្រពន្ធមកវិញសុភីទ្រីតាស្ដីឲ្យចាក់ក្រុមថាបងកាត់សក្តិនេះស៊ីតែសំណុំគេគ្មានត្រង់តាមព្រះច្បាប់សោះបរោះនោះប្រាប់ប្រពន្ធមកវិញក៏អនណាស់លើកតែសំពះពីទីតាយថាបងកាត់សក្តិនេះពេញហៅត្រង់ហើយឲ្យលោកបានសម្បត្តិសួរនិព្វានប្រាជ្ញឯងឲ្យប្រាជ្ញគេ